លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃព្រហស្បតិ៍ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី22ខែមេសាឆ្នាំ2021ព្រះធម្មាលង្ការមុនីច័ន្ទសុជុននៅក្នុងខែនេះបាននិមន្តទៅព្រំប្រទល់សឿលូប៊ីខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបងនិងនៅតំបន់អូញូខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបង ព្រមទាំងព្រំប្រទល់ខេត្តបន្ទាយមានជ័យនិងខេត្តឧដុង្គមានជ័យដែលស្ថិតនៅក្នុងភូមិបន្ទាយឆ្មារជើងឃុំបន្ទាយឆ្មារស្រុកថ្មពួកខេត្តបន្ទាយមានជ័យដើម្បីនឹងសួរសុខទុក្ខកងកម្លាំងការពារព្រំប្រទល់ទាំងនោះក្នុងការទប់ស្កាត់ជំងឺកូវីដ-19 ក្នុងគណៈពេលនៃការរីករាលដាលជាសហគមន៍នេះព្រះអង្គបាននាំយកភេសជ្ជៈទឹកសុទ្ធនិងថវិកាចំនួន2សែនរៀលសម្រាប់ប្រគល់ជូនដល់កងកម្លាំងទាំងនោះតាមកន្លែងព្រំប្រទល់នីមួយៗ ដើម្បីជាការលើកទឹកចិត្តចំពោះការលះបង់ទាំងកម្លាំងកាយនិងកម្លាំងចិត្តក្នុងការការពារប្រទេសកម្ពុជាពីជំងឺកូវីដ-19នេះសូមប្រជាពលរដ្ឋទាំងអស់ចូលរួមទប់ស្កាត់ជំងឺកូវីដនេះតាមការណែនាំរបស់ក្រសួងសុខាភិបាលទាំងអស់គ្នាហើយដោយឡែកពុទ្ធបរិស័ទបានអញ្ជើញមកពីក្រុងសិរីសុផុនបានមកកាន់វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដើម្បីនឹងថ្វាយបង្គំពុទ្ធស្ថានព្រមទាំងចូលរួមបុណ្យទ្រទ្រង់ចង្ហាន់ព្រះសង្ឃ និងទ្រទ្រង់វិស័យកសាងនានាមានការចាក់ដីបំពេញបន្ថែមធ្វើចំណតរថយន្តដោយស្របតាមវិធានការការពារជំងឺ COVID-19 របស់ក្រសួងសុខាភិបាលផងដែរដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំៗនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្ត ប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ 6,000 រៀលស្មើនឹង $1 5កនិងចូលរួមចាក់ដី1,000,000តម្លៃ 25,000 រៀលស្មើនឹង $6ជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈ ពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈឧជាយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ